លៀងធ្លាក់មួយមេធំបណ្ដាលឲ្យជ្រូកចំនួន10ក្បាលត្រូវបានរន្ទះបាញ់ស្លាប់នៅឯស្រុកគៀនស្វាយធ្លាក់មួយមេធំដែលបានបង្អល់ចោះការពីរសៀលថ្ងៃទី9ខែកញ្ញាម្សិលមិញបានបង្កជារន្ទះបាញ់ចំទ្រូងជ្រូកបណ្ដាលឲ្យសត្វជ្រូកទាំងមេទាំងកូនគិតចំនួន10ក្បាលងាប់ភ្លាមៗនៅចំណុចភូមិស្ដៅកន្លែងឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលលោកប៉ាសបត្តិអធិការសោកគៀនស្វាយបានឯដឹងថាជ្រូកដែលត្រូវរន្ទះបាញ់ស្លាប់ក្នុងនោះមានមេជ្រូកចំនួន2ក្បាលនិងកូនជ្រូកចំនួន8ក្បាលចំណែកម្ចាស់ផ្ទះកើតហេតុមានឈ្មោះវ៉ាន់ធួនភេត្រាអាយុ63ឆ្នាំគាត់បញ្ជាក់ថានេះគឺជាលើកទី1ហើយនៅក្នុងស្រុកគៀនស្វាយដែលមានរន្ទះបាញ់សត្វជ្រូកងាប់អាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាប្រុងប្រយ័ត្នពិសេសគឺនៅរដូវនេះដែលជារដូវភ្លៀងធ្លាក់